ប្រការគួរយល់ដឹងមុននឹងសម្រេចចិត្តរៀបការការជ្រើសរើសគូស្រករគឺជារឿងសំខាន់បំផុតក្នុងមួយឆាកជីវិតរបស់មនុស្សម្នាក់ម្នាក់សង្គមខ្មែរឲ្យតម្លៃទៅលើការរួមរស់ប្តីមួយប្រពន្ធមួយអស់មួយជីវិតការលែងលះគឺជាប្រការដែលត្រូវជៀសវាងឲ្យខានតែបានព្រោះវាមានផលវិបាកច្រើនដល់មនុស្សចំនួនក្រោយពលគឺកូនកូនហេតុនេះការពិចារណាដោយល្អិតល្អន់មុនពេលរៀបការជាមួយនរណាម្នាក់ត្រូវតែយកចិត្តទុកដាក់ធ្វើជាចាំបាច់ចូលចោទសួរខ្លួនឯងនៅកត្តានីមួយនីមួយខាងក្រោមរួចស្វែងរកចម្លើយដោយក្តីស្មោះត្រង់បំផុតចំពោះខ្លួនឯង1តើអ្នកពិតជាយល់ដឹងពីមនុស្សដែលអ្នកស្រឡាញ់គ្រប់យ៉ាងមែនឬឃ្លានឆ្ងាញ់ស្រឡាញ់ល្អពេលដែលស្រឡាញ់មើលឃើញអ្វីសុទ្ធតែល្អអ្នកប្រាជ្ញម្នាក់និយាយថាចំពោះមនុស្សដែលយើងស្រឡាញ់យើងតែងកុហកខ្លួនឯងពីរយ៉ាងគឺទី1អំពីគុណសម្បត្តិរបស់គេនិងទី2អំពីគុណវិបត្តិរបស់គេគេមានគុណសម្បត្តិមិនគ្រប់គ្រាន់ក៏យើងយល់ថាល្អគេមានគុណវិបត្តិច្រើនក៏យើងថាមិនអីមុននឹងសម្រេចចិត្តថារៀបការជាមួយនរណាម្នាក់គេត្រូវពិចារណាឲ្យបានម៉ត់ចត់បំផុតកុំសម្រេចចិត្តឲ្យងាយៗដោយផ្អែកលើសេចក្តីស្រឡាញ់តែមួយមុខត្រង់ចំណុចនេះដើម្បីឲ្យការវិនិច្ឆ័យរបស់យើងមិនលំអៀងតោងតែយើងសំអាងលើគំនិតឬស្ដាប់គំនិតរបស់មនុស្សដែលជិតស្និទ្ធនិងអ្នកដែលយើងស្រឡាញ់2តើស្នេហាតែមួយមុខគ្រប់គ្រាន់អាចដោះស្រាយបញ្ហាជីវិតគ្រប់យ៉ាងមែនទេមនុស្សមួយចំនួនតែងយល់ច្រឡំថាឲ្យតែស្រឡាញ់គ្នាគ្រប់គ្រាន់ហើយរឿងផ្សេងទៀតគង់នឹងដោះស្រាយបានការនៅស្រឡាញ់គ្នាថ្មីថ្មីពាក្យនេះហាក់ដូចជាពិតណាស់តែនៅជាមួយគ្នាយូរយូរទៅក្តីស្រឡាញ់ក៏ថយចុះថែមទាំងមានសម្ពាធជីវិតផ្សេងទៀតដូចរឿងលុយជាដើមភាពរកាំរកូសចេះតែកើនឡើងដូច្នេះអ្នកគួរយល់ថាស្នេហាគ្រាន់តែជាចំណែកមួយជួយគ្រប់គ្រងដល់សុភមង្គលតែប៉ុណ្ណោះ3តើមនុស្សយើងអាចនឹងកែប្រែបានក្រោយពេលរៀបការរួចមែនឬទេអ្វីដែលคล้ายជាទំលាប់ហើយគឺពិបាកនឹងកែណាស់កុំគិតថាគូក្រងរបស់អ្នកអាចនឹងកែប្រែទាំងស្រុងទៅតាមផ្លូវដែលអ្នកគិតឲ្យសោះមុននឹងសុខចិត្តរៀបការគួរសួរខ្លួនឯងថាតើចំណុចមិនល្អទាំងឡាយនោះអ្នកអាចទទួលយកបានឬទេ4ខ្ញុំរៀបការជាមួយគេមិនមែនរៀបការជាមួយក្រុមគ្រួសាររបស់គេទេតើអ្នកពិតជាត្រូវរស់នៅតែពីអ្នកជាមួយគេដោយមិនរវល់នឹងឪពុកម្ដាយសាច់ញាតិរបស់គេមែនទេបើអ្នកមានគំនិតបែបនេះអាចជាកំហុសឆ្គងមួយអ្នកនឹងរកសុភមង្គលមិនបានទេចូលសួរខ្លួនឯងនៅសំណួរដ៏ខ្លីតើអ្នកអាចកាត់ផ្ដាច់ពីឪពុកម្ដាយរបស់អ្នកទាំងស្រុងបានទេពិតជាមិនបានដូច្នេះទាំងអ្នកទាំងគេសុទ្ធតែមិនអាចកាត់ផ្ដាច់ពីគ្រួសារចាស់បាន5រៀបការហើយមនុស្សពីរនាក់คล้ายជាមនុស្សតែមួយមែនទេយើងមិនអាចឃុំក្រងមនុស្សម្នាក់ឲ្យចំណាយពេលវេលាឬធ្វើអ្វីគ្រប់យ៉ាងទៅតាមសេចក្តីត្រូវការរបស់យើងឬស្របតាមយើងគ្រប់យ៉ាងបានទេមនុស្សម្នាក់ម្នាក់ត្រូវតែមានពេលវេលាផ្ទាល់ខ្លួននិងជីវិតឯកជនរបស់ខ្លួនដើម្បីសុភមង្គលអ្នកទាំងពីរត្រូវចេះផ្ដល់តម្លៃឲ្យគ្នានិងគោរពគ្នាទៅវិញទៅមកចំណុចសំខាន់មួយចំនួនទៀតដែលអ្នកត្រូវយល់ដឹងមុនពេលរៀបការរឿងដែលស្ត្រីមិនចូលចិត្តទី1បុរសដែលផ្ដោតអារម្មណ៍លើគ្រួសារចាស់ច្រើនហួសពេកទី2បុរសចូលចិត្តដើរសប្បាយតែម្នាក់ឯងមិនទទួលខុសត្រូវមិនយកចិត្តទុកដាក់នឹងគ្រួសារទី3បុរសដែលរិះគន់រឿងក្នុងផ្ទះថានាងមិនល្អនាងមិនពូកែទី4បុរសដែលមិនផ្ដល់កិត្តិយសតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីៗដែរឬទេសូមកុំខកខានចូលទៅកាន់ Channel Teacher ខ្មែរព្រោះអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification
សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច។